ើមានព្រឹត្តិការណ៍សំខាន់អ្វីជាកើតឡើងនៅក្នុងថ្ងៃទី1ខែមករានេះកាលពីប្រហែល100ឆ្នាំមុនរហូតមកដល់បច្ចុប្បន្នខាងក្រោមនេះគឺជាការវិភាគនៃពេលវេលានៃព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលកើតមានឡើងនៅក្នុងថ្ងៃទី1ខែមករាទាំងអស់ព្រឹត្តិការណ៍សំខាន់និងប្រវត្តិសាស្ត្រនៅថ្ងៃនេះមានច្រើនសម្បូរបែបទាំងវិស័យនយោបាយវិទ្យាសាស្ត្រកីឡាតន្ត្រីសិល្បៈកំសាន្តនិងនៅមានជាច្រើនទៀត1នៅក្នុងឆ្នាំ1500ជនជាតិព័រទុយហ្គាល់មួយរូបគឺលោក Pedro Alvarez Cabral បានទៅដល់ឆ្នេរសមុទ្រនៃប្រទេសប្រេស៊ីលហើយក៏បានអះអាងថាតំបន់នេះគឺជាកម្មសិទ្ធិរបស់ប្រទេសព័រទុយហ្គាល់ទី2នៅក្នុងឆ្នាំ1586 Jean Francis Drake ក៏បានធ្វើការវាយប្រហារយ៉ាងភ្ញាក់ផ្អើលមួយនៅក្នុងទីក្រុង Santo Domingo ដែលមានកំពែងយ៉ាងខ្លាំងនៅ Hispaniola ទី3គឺនៅក្នុងឆ្នាំ1698ពួក Abenaki Indians និងពួកអណានិគម Massachusetts ក៏បានចុះហត្ថលេខាទៅលើសន្ធិសញ្ញាដែលបញ្ចប់ការឈ្លានពានរវាងប្រទេសទាំងពីរទី4គឺនៅក្នុងឆ្នាំ1788ទស្សនវដីរបស់អង់គ្លេសមួយមានឈ្មោះថា The Times ក៏បានចុះផ្សាយជាលើកដំបូងទី5គឺនៅក្នុងឆ្នាំ1824រោងចក្រមហោស្រពបោះពុំជំរំតាមដងផ្លូវក៏បានបើកជាកន្លែងលេងកំសាន្តដំបូងនៅក្នុងទីក្រុង New Zealand 6គឺនៅក្នុងឆ្នាំ1830ទស្សនាវដ្តីរបស់សហរដ្ឋអាមេរិកគឺ William Lord Garrison ក៏បានចុះផ្សាយទស្សនាវដ្តីដំបូងរបស់ខ្លួនដែលមានឈ្មោះថា The Liberator 7នៅក្នុងឆ្នាំ1915នាវាមួយទឹករបស់លំងបានធ្វើឲ្យនាវាចំបាំងអុយ24របស់អាមេរិកលិចនៅក្នុងទឹក8នៅក្នុងឆ្នាំ1918កំពុងបង្អូរទឹកប្រេងដំបងគេបង្អស់ក៏បានដាក់ឲ្យដំណើរការជាផ្លូវការ9នៅក្នុងឆ្នាំ1923លោកសេឌីលោកខ្វាញ់ក៏បានបង្កើតនៅកំណត់ត្រាអាកាសចរថ្មីដែលហោះហើរក្នុងល្បឿនមធ្យម208ម៉ៃលក្នុង1ម៉ោង10នៅក្នុងឆ្នាំ1986គណៈពេលដែលសហរដ្ឋអាមេរិកសាងកម្លាំងរបស់ខ្លួននៅសមុទ្រមេឌីទែរ៉ាណេមេដឹកនាំប្រទេសលីប៊ីក្លូបមហាកាដាហ្វីក៏បានគម្រាមសងសឹកបើសិនសហរដ្ឋអាមេរិកធ្វើការវាយប្រហារ